OK អើយថ្ងៃនេះខ្ញុំនាំម៉ាក់ម៉ាក់ទាំងអស់គ្នាដែលពេលមានផ្ទៃពោះអញ្ចឹងតកតងទៅនឹងការសមាធិនេះការមានផ្ទៃពោះគឺម៉ាក់អាចធ្វើចាប់ពីមេពេលដែលម៉ាក់មានផ្ទៃពោះទៅគឺម៉ាក់អាចធ្វើបានហើយហេតុអីបានជាចាំបាច់ម៉ាក់ត្រូវធ្វើការសមាធិពេលមានផ្ទៃពោះការសមាធិពេលមានផ្ទៃពោះពិតជាមានសារៈសំខាន់សមាធិមិនទេអ្នកគ្រូសមាធិទីនេះគឺនាំបានទាំងអស់គ្នាសមាធិតោះឥឡូវរបៀបធ្វើទាំងអស់គ្នាណាចាអញ្ចឹងឲ្យមុននឹងម៉ាក់ចូលដល់ពេលម៉ាក់អាចធ្វើការសមាធិបានទី1គឺម៉ាក់បើសិនជាម៉ាក់មានកង្វល់ឬក៏ភាពមិនសប្បាយចិត្តអីសូមម៉ាក់ដាក់ចុះនិយាយសិនណាចាម៉ាក់សម្រួលអារម្មណ៍ថាអូពេលនេះម៉ាក់កំពុងតែរៀបចំខ្លួនធ្វើការសមាធិរកការទុកកង្វល់ទាំងអស់ម៉ាក់អាចប្រឡែងឯងបន្តិចហើយម៉ាក់សូមធ្វើការសមាធិអញ្ចឹងការសមាធិពេលកម្មទីពោះទី1គឺម៉ាក់ត្រូវដាក់ជើងបែបនេះនេះជើងយើងមិនពេលតែជើងចិត្តណាពីព្រោះយើងមិនទីពោះអានេះខ្ញុំឧទាហរណ៍ថាយើងមិនទីពោះណាចាអញ្ចឹងជើងវាដាក់ជើងបែបនេះនេះដាក់ជើងបែបនេះណោះអត់ដាក់កងលើគ្នាទេម៉ាក់ណាអត់ដាក់លើកងលើគ្នាទេហើយម៉ាក់ដាក់ដៃដៃម៉ាក់ដាក់បែបនេះឃើញទេនេះដៃតែឃើញចេះណាមិនអី I love you ដៃចេះតែគេធ្វើបែបនេះណានេះម៉ាក់ដាក់លើជង្គង់យើងហ្នឹងហើយម៉ាក់អីប្រដូចថាដូចជាមានបាល់មួយនៅខាងមុខរបស់ម៉ាក់មានបាល់មួយនៅខាងមុខរបស់ម៉ាក់ប្រដូចខ្លួនឯងបែបហ្នឹងណាពីព្រោះការប្រយុទ្ធដោយការមានបាល់ហ្នឹងគឺប្រដូចនឹងការមានទូរបស់ម៉ាក់អញ្ចឹងណាចាម៉ាក់គឺបែបហ្នឹងហើយម៉ាក់ធ្វើដៃបែបនេះណាដៃបែបនេះដៃកណ្ដាលបែបដៃកណ្ដាលយើងចាបែបហ្នឹងហើយម៉ាក់ដាក់លើជង្គង់យើងហ្នឹងពេលដែលម៉ាក់ធ្វើបើសិនជាម៉ាក់ដែរធ្វើសោះណាតើតើនឹងការបាត់ភ្នែកគឺម៉ាក់បាត់ភ្នែកតិចតិចបាត់ភ្នែកតិចតិចចាបាត់ភ្នែកតិចហើយនឹងបើសិនជាកាលណាម៉ាក់បាត់ភ្នែកពឹបពេកគឺអាចធ្វើម៉ាក់ងឹតមុខពេលដែលម៉ាក់ធ្វើរួចឯងអាចនឹងម៉ាក់ងឹតធ្វើតែម៉ាក់តែបានធ្វើអញ្ចឹងការធ្វើនេះអីខ្ញុំចង់ប្រាប់ម៉ាក់ម្ដងទៀតតើតើនឹងការធ្វើសមាធិនេះគឺចង់ឲ្យម៉ាក់ទាំងអស់គ្នាសម័យថាអីការមានផ្ទៃពោះនេះណាម៉ាក់ចង់បានលក្ខណៈសម្បត្តិកូនរបៀបណាលក្ខណៈសម្បត្តិកូនម៉េចម៉ាក់អាចនឹកឃើញសម័យកូនបានអញ្ចឹងការសម័យហ្នឹងការសម័យឃើញរូបភាពហ្នឹងតែម៉ាក់គួរតែសម័យអាចប្រើអត់ឲ្យម៉ាក់និយាយទេណាឲ្យម៉ាក់គិតនៅក្នុងចិត្តណាចាអញ្ចឹងភាសានិយាយថាយ៉ាងម៉េចកូនជាទីស្រឡាញ់របស់ម៉ាក់ម៉ាក់ស្រឡាញ់កូនណាកូនឆ្លាតណាកូនប្រកែកូនម៉ាក់ជាកូនដែលឆ្លាតប្រកែដែលប្រដៅងាយអញ្ចឹងរាល់ភាសានៃក្តីស្រឡាញ់ទាំងប៉ុន្មានដែលម៉ាក់ចង់ឲ្យកូនរបស់ម៉ាក់នេះដូចជាអ្វីដែលម៉ាក់កំពុងតែនិយាយអញ្ចឹងម៉ាក់ផ្ដោតទៅលើរឿងប៉ុណ្្នឹងឯងការមានផ្ទៃពោះនេះថាកូនជាទីស្រឡាញ់របស់ម៉ាក់ម៉ាក់ស្រឡាញ់កូនណាកូនម៉ាក់ឆ្លាតកូនម៉ាក់ពូកែកូនម៉ាក់ជាអ្នកដែលប្រដៅងាយម៉ាក់ស្រឡាញ់កូនណាណាកូនជាទីស្រឡាញ់របស់ម៉ាក់អញ្ចឹងម៉ាក់អាចតែមុនដំបូងការនិយាយហ្នឹងគឺអត់អាចទៅព្រួលបានទេណាទៅព្រួលបានវាអត់អាចរត់មកទៅបានទេអញ្ចឹងលុះត្រាតែម៉ាក់និយាយរឿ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 យទៅអាចធ្វើអាការចិត្តរបស់ម៉ាក់ហ្នឹងវាទៅបានលឿនអញ្ចឹងនៅក្នុងការសមាធិនេះគឺសមាធិឃើញតែកូនរបស់ម៉ាក់ទេផ្ដោតទៅលើកូនម៉ាក់តែមួយនាក់គាត់លក្ខណៈសម្បត្តិដែលល្អចំពោះកូនម៉ាក់ដែលម៉ាក់ចង់បានទាំងអស់គ្នាម៉ាក់ទល់ណាតោះឥឡូវយើងធ្វើទាំងអស់គ្នាអញ្ចឹងពេលដែលម៉ាក់ធ្វើអាចធ្វើរយៈពេល5នាទីមុនចូលដេកនិងក្រោយពីដេកម៉ាក់អាចប្រើបទភ្លេងជាមួយក៏បានមិនប្រើក៏បានចាពេលដែលម៉ាក់ធ្វើហើយពេលដែលធ្វើ5នាទីហើយម៉ាក់ត្រូវបើកភ្នែកមកវិញគឺម៉ាក់បើកតិចតិចបើកតិចតិចណាអត់អីបើកភ្លាមវឹបភ្លាមទេតែកាលណាបើកភ្នែកភ្លាមលឿនភ្លាមអាចធ្វើឲ្យម៉ាក់ងងឹតមុខណាម៉ាក់តទាំងអស់គ្នាណា OK តោះឥឡូវទៅទាំងអស់គ្នាណាចាកុំភ្លេចដៃ OK ដូចនេះដល់ចាប់ដើមណាបិទភ្នែកព្រឹមព្រឹមបិទភ្នែកព្រឹមព្រឹមមើលបន្តិចណាមើលកម្រាបន្តិចណាបិទភ្នែកតិចតិចមកបន្ទាប់មកម៉ាក់អាចសម័យឃើញកូនជាទីស្រឡាញ់របស់ម៉ាក់តោះចាប់ដើមធ្វើទាំងអស់គ្នាណាឥឡូវ5នាទីគ្រប់ហើយម៉ាក់អាចបើកភ្នែកមកព្រឹមព្រឹមវិញមកណា ណាបើធ្វើបាន5នាទីហើយបើកភ្នែកតិចតិចមកវិញមក OK កុំបើកលឿនពេកណាចានឹងគឺជាការសមាធិការសមាធិគឺជាការផ្ដោតទៅលើរឿងអ្វីមួយឥឡូវនេះម៉ាក់សមាធិជាប្រចាំដើម្បីផ្ដោតទៅលើកូនជាទីស្រឡាញ់របស់ម៉ាក់ម៉ាក់ចង់បានលក្ខណៈសម្បត្តិកូនរបៀបណាម៉ាក់អាចសាងរូបភាពដែលក្តីស្រឡាញ់កូនបានដោយយ៉ាងនេះដែរណាចា OK អញ្ចឹងម៉ាក់ម៉ាក់កុំភ្លេចធ្វើរៀងរាល់5នាទីម្ដងពេលចូលដេកនិងពេលក្រោកពីដេកជាប្រចាំពេលដែលម៉ាក់ធ្វើបានរឿយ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 ម៉ាក់នឹងមានអារម្មណ៍ថាទទួលបានក្តីសុខជាងមុនអារម្មណ៍ល្អច្រើនជាងមុនកាត់បន្ថយភាពងម៉ៅភាពតានតឹងបានច្រើនមិនបានកាត់បន្ថយអត់ស្អីពេលដែលម៉ាក់ធ្វើសមាធិនេះជាប្រចាំទី1ម៉ាក់គ្រប់គ្រងខ្លួនឯងបានគឺតាមខ្លួនឯងទាន់នៅពេលដែលម៉ាក់មានអារម្មណ៍ថាខឹងឬក៏មិនសប្បាយចិត្តគឺថាអូកំពុងតែខឹងហើយខឹងល្អអត់ខឹងប៉ះពាល់ដល់កូនណាចាប់ដើមទាញខ្លួនឯងវិញណាដឹងខ្លួនឯងដឹងថាខ្លួននឹងខឹង OK មួយពេលអត់ចិត្តចឹងគឺទៅ stress មួយអូកំពុងតែ stress មិនអត់កំពុងតែមិនសប្បាយចិត្តអត់អត់ទេទៅធ្វើចឹងប៉ះពាល់ដល់កូនណាចាអញ្ចឹងតើតើនឹងការសមាធិនេះគឺជួយតើតើនឹងសុខភាពផ្លូវចិត្តរបស់ម៉ាក់បានច្រើនគឺធ្វើឲ្យម៉ាក់អាចគ្រប់គ្រងខ្លួនឯងបានល្អជាងមុនតាមទាន់នៅភាពនៃការគិតធម្មតាណាក៏ដូចណាដែរមិនថាអ្នកគ្រូឬក៏ម៉ាក់ទេតែតែមានខឹងស្រឡាញ់អន់ចិត្តដូចតែគ្នាតែមានណាគេខ្វះទេមានតែគ្នាគាត់ថាបើសិនជាយើងធ្វើជាប្រចាំម៉ាក់អាចនឹងតាមដានខ្លួនឯងទុនហើយអាចគ្រប់គ្រងខ្លួនឯងបានល្អប្រសើរជាងមុនម៉ាក់ទទួលបានអារម្មណ៍ល្អពីកាលណាម៉ាក់មានទីពោះម៉ាក់មានផ្លូវចិត្តដែលល្អគឺធ្វើសុខភាពរបស់កូនយើងដែលយើងនៅទីពោះហ្នឹងក៏បានល្អដូចគ្នាណាចាអរគុណច្រើនខ្ញុំមានតែប៉ុណ្្នឹងទេ។